នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សឹងចិត្តជាមួយនឹងបណ្ឌិតハโรសេឡាក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននាទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើភាពបរិសុទ្ធគឺជាអ្វីព្រះគម្ពីរ Hebrew ចំព ুক 12ខ14តើបបមកគ្មានភាពបរិសុទ្ធទេគ្មានណាអាចមើលឃើញប្រ่อมអាចបានឡើយ ព្រះគម្ពីរហេព្រើរចំពោះ12ខ14ព្រៃមិត្តអ្នកស្ដាប់ជាទីមេត្រីកាលពីចំនួនមុនលោកបុណ្ដិត Harry Ironsey បានសរសេរសិទ្ធិសិភើមួយក្បាលដែលមានចំណងជើងថាភាពបរិសុទ្ធការពុតនិងคลែងคลายលោក Ironsey បានលើកឡើងពីការពុតដ៏សំខាន់មួយថាមនុស្សតែងតែคลែងបំឡំរបស់ពុតការព្យាយាមจำลองចរិតលក្ខណៈនៃភាពបរិសុទ្ធទាំងมันបានយល់ពីធម្មជាតិនៃរបស់ពុតគឺដូចជាការคลែងបំឡំលុយអ៊ីចឹងដែរវាជាការបោកប្រាស់ នឹងការអវត្តមួយដែលអាចនាំមកអ្នកធ្លាក់ក្នុងបញ្ហាជាច្រើនស្ពថ្ងៃនេះការយល់ដឹងរបស់យើងអំពីពាក្យថាបុរសត្រឺបានគ្រប់ដងដប់ដោយរូបភាពអំពីអ្នកប្រាជ្ញចិនជាតិឥណ្ឌាមានរាងកាយសគមស្គាំងស្លៀកពាក់សមានពុកចង្ការវែងនិងមានភ្នែកស្លើសម្លឹងទៅឯមេអ្នកខ្លះហៅភៀបខុសប្រក្រតីនៃភៀបជាមនុស្សទាំងនេះថាជាមនុស្សបុរសប៉ុន្តែនេះមិនមែនជាភៀបបុរសចេញពីព្រះកំពីឡើយមនុស្សបែបនេះដូចជាតាបសមិនហើយ អ្នកកាន់សាសនាប្រហែលប៉ុន្តែសូមកុំហៅពួកគាត់ថាបុរសសុទ្ធដរាសាតែប្រេះទ្រងបុរសសុទ្ធនោះឡើយជួនកាលអ្នកមានគណិតថាភៀកបុរសសុទ្ធពាក់ព័ន្ធជាមួយអ្វីដែលអ្នកត្រូវធ្វើនិងអ្វីដែលអ្នកមិនត្រូវធ្វើក្រោយពេលខ្ញុំបានមករោគប្រក្រិះនៅវ័យ12ឆ្នាំភ្លាមនោះគេបានប៉ាប់ខ្ញុំថាមានរឿងមួយចំនួនដែលគ្រិបបុរសត្រូវធ្វើនិងរឿងខ្លះដែលគ្រិបបុរសមិនត្រូវធ្វើ សិកេរគាររំលឹកខ្លះមានមូលដ្ឋានលើស្ក្តីបង្រៀននៃព្រះគម្ពីរប៉ុន្តែភិក្ខុចាស់មិនសើពែកព័ន្ធជាមួយអ្វីដែលព្រះយេស៊ូវឬអ្នកនិពន្ធព្រះគម្ពីរបានបង្រៀននោះទេវាជាសិក្ខាងវប្បធម៌ដែលបានបន្ថែមទៅក្នុងគ្រិស្តសាសនានៅក្នុងនាមជាភិក្ខុបបរិសុទ្ធប៉ុណ្ណោះប៉ុន្តែភិក្ខុបបរិសុទ្ធចេញពីព្រះគម្ពីរមិនគ្រាន់តែជាអិរិយាបថនោះទេព្រះច្រងបបរិសុទ្ធដសារតែទ្រង់មិនដូចអ្វីផ្សេងនៅក្នុងពិភពលោកនេះឡើយវត្ថុដែលត្រូវបានប្រារព្ធក្នុងការថ្វាយបង្គំនៅក្នុងព្រះគម្ពីរសញ្ញាជា ឬបានចាត់ទុកថាបរិសុទ្ធដរាសាតែវត្ថុទាំងនោះត្រូវបានញែកទុកចែងពីវត្ថុទូទៅហើយប្រើក្នុងការថ្អ្វីបង្គុំប្រចាំម្ចាស់តែមួយប៉ុណ្ណោះដូច្នេះតើភាពបរិសុទ្ធគឺជាអ្វីទៅពេលបើកព្រះកម្ពីដើម្បីឆ្លើយសំណួរនេះអ្នកនឹងរៀនបានភ្លាមភ្លាមអំពីចំណុចចំនួនពីរយ៉ាងទី1បរិសុទ្ធគឺជាពីមួយក្នុងចំណោមពីជាច្រើនទៀតដែលពរនីអំពីប្រចាំម្ចាស់ហើយទី2ទรงរំពឹងចង់បានភាពខុសប្លែកបែបនេះនៅក្នុងប្រជារិយរបស់ទรง ដែលក្រឹត្យវិន័យត្រូវបានប្រទានមកព្រះជាម្ចាស់បានមានបន្ទូទៅការលោកម៉ូសេថាអ្នករកគ្នាត្រូវបរិសុទ្ធត្បិតយើងនេះដែលជាព្រះយេហូវ៉ាជាព្រះរបស់អ្នករកគ្នាយើងបរិសុទ្ធព្រះកំពីលេវីវិន័យជំពូក19ខ2ពាក្យដែលត្រូវបានប្រើនៅក្នុងព្រះកំពីសញ្ញាជះនិងសញ្ញាថ្មីមានបង្កប់នៃដ៏សំខាន់ចំនួន2 1ភាពសុទ្ធល្អនិង2ការញែកខ្លួន នៅក្នុងព្រះគម្ពីរពីតាបបុរិសុទ្ធនេះត្រូវបានប្រោរច្រានជាងគុណានាមផ្សេងទៀតដើម្បីពណ៌នាពីនិស័យនិងអតចិរិករបស់ព្រះជាម្ចាស់ហើយពេលគិតដល់ព្រះបបុរិសុទ្ធចនិច្ចការយើងមានទំនោរគិតដល់បុគ្គលម្នាក់ដែលខុសប្លែកស្រឡះពីការពិតនៃជីវិតលើផែនដីធ្វើដូចជាព្រះជាម្ចាស់គង់នៅស្ថានសួមួយបັດចិត្តដែលគ្មានធូលីដីនិងគ្មានមនុស្សដូចជាពួកយើងដែលមានអំពើបាបនិងបរាជ័យចឹងប៉ុន្តែព្រះបុរិសុទ្ធធាក់ទងនឹងនិស័យរបស់ព្រះជាម្ចាស់ មិនមានជាកាដែលទ្រង់ដាច់ចេញពីជីវិតនិងពិភពលោករបស់យើងនោះទេផ្ទុយទៅវិញចំណុចដ៏សំខាន់នៃព្រះកម្ពីទាំងមូលគឺថាព្រះជាម្ចាស់អង្គនេះបានចូលទៅក្នុងពិភពលោករបស់យើងដែលពេញដោយភាពពុករលួយនិងស្មៅក្រូកដោយបញ្ជូនព្រះបរិត្រារបស់ទ្រង់នៅភូមិ Bethlehem ដើម្បីឲ្យយើងអាចទទួលបាននិស្ស័យរបស់ព្រះជាម្ចាស់និងអាចមានលក្ខណៈដូចជាទ្រង់លោក Arthur Ping នៅក្នុងសិផលរបស់គាត់មួយក្បាលដែលមានចំណងជើងថាចរិតលក្ខណៈរបស់ព្រះជាម្ចាស់ The Attributes of God បានលើកឡើងអំពីចំណុចសំខាន់មួយពេត្រុសមានបន្ទូលថាយើងមិនត្រូវបានត្រាស់ហៅឲ្យដឹកสอบគ្រុបឬពេញដោយអំណាចដោយព្រះជាម្ចាស់នោះទេប៉ុន្តែយើងត្រូវបានត្រាស់ហៅឲ្យក្លាយជាបុរសសុទ្ធក្នុងនៅក្នុងគ្រុបអេរីយ៉ាបតក្នុងព្រះគម្ពីរពេត្រុសខ្សែទី1ចម្បុក1ខ15ហើយក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី2ចម្បុក1ខ9ក៏ចែងផងដែរថាដែលទ្រង់បានສົ່ງគ្រូសយើងឲ្យបានត្រាស់ហៅយើងមកក្នុងការងារបុរសសុទ្ធមិនមែនដោយការដែលយើងប្រព្រឹត្តនោះទេ គឺដោយសារបំណងនិងព្រះគុណរបស់ព្រះអង្គដែលបានប្រទានមកយើងក្នុងព្រះគ្រីស្ទយេស៊ូមុនសម័យកាលទាំងអស់មកម្លេះសូមពិចារណានៅពេលរានថ្ងៃនេះសូមអរគុណសូមព្រះប្រទានពរខគម្ពីយងសម្រាប់អានបន្ទែមក្នុងព្រះគម្ពីរបេត្រុសខ្សែទី1ជំពូក1ខគ13ដល់ខ25 ព្រៃមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org